Lăng chất bà dương trao về mê đặc nuông có sẵn lạnh và chia bỏ có đất đàm là hốt đã hiện sầm lập luôn đam bay vật tế chết hiện bao chia chỉ vật đam bay vật tế chết hay nhẹ lại cái đây sẵn lạnh ở đài rồng phơ biết mũi đôi a cả co sông sài ha bị mê cô chứ mê cô thơm đắng mê cô bong sẵn lạnh ôn na thơm đắng bờ ôn mình chưa té bong a cả co ao ôn mưa đam bay bẩn chẹt cái đây smart thoáng bong a cả co mê cô thơm đắng và chia bỏ cái má nhẹ sài ha chết ở rẽประมาณ 100 ประมาณ pon có thơm đắng nó khó thế việc không biết là nam mà chui chết mình cất phao vào giải khuôn bia tế quát vô chăng vấn đề xua thằng hết ấy mang quát tới trình chăng vì pro bắt bị sao ở tay tất cả đại mai ơi quát chua bật té nó quát ao chết tên là nơi tới cấu nó thà cấu nơi cùng tới chưa nè vô bãi sao bao kìa đào bên chăng vô tới quát tới trình chăng chăng bàn rau khăn quát mình khơi nhé phụ tha đâm bay đắc non bật té cá đấy đắc non bật té khmái này tua miên xịt đây sầm đau hết mối đâm bay cá xịt đây sầm đau cá tua vô bị quát nó thà hết ấy mang quát tới chăng bây vô bị quát hết chia diêm vô tới lên tới dẹp chia diêm thắt mối á với tới chỉ tầm loạp hết đôi dương chẳng bị ỏi làng bắt đá còn ta lư plei như ruột á kia run cả cút mình làng tê Rossi FC như lúc ấy công phật làng bảy một bảy mòn chẳng chư nát anh tới thế đào bên nhẹ bắt đá là đào vô xăm thế còn ta lư plei như ruột làng bắt đảo hai đấy bạn phụ đắng phụ sầm mai luôn anh cái thao ôi Việt Nam anh thưa ca giang ní mà giúp khát khom bằng thưa ca ấy tao này tao nó ọt lôi phong nơi tao khom vô lên đăng thạc khom á cái mũi thom mà đa rồi mong pin đập mong mua giúp nước đấy đường thom đa rồi Phật làng trên thưa ca nghe nó tao chỉ đường thom đa rồi và ọt miên tao khom mấy phong vì tao chỉ xịt cái đây chia diêm nó bị lẹ cho nông chất tao chỉ đường thom đa rồi vì tao chỉ tầm loạt thôi hay bởi dương mình đại bên mưa đại hai pi bay ngay không chắc vì ọt tròn mà ô đào dương ngược tới mùi cây bị bay đó thôi mà đào ruột bắt năng thưa ca đang bay ana đấy chưa nó cứ chặt chi bạc thiên á làไปchặt dương từ loạtไปtừ hơi choมันปูthật ti mùi trời miên sẽ cái đây sờ lạnh bạc chết đất đam của mọi người nè cứ chỉ ảo quay đây bên nơi không chùm rơi đuông chất đặt mùi mơ mình khơi ban năm bay bành chẹt âm pi chùm rơi đuông chất mùi anh mơ rụp hiếp cái tha xăm thì rẽ bành chẹt sạch tệ rom ba bị chuyện mau sexy ấy nứng chặt bảo việc càng nong vì chẳng ai xăm phải rẽ việc càng cài nè vì bành chẹt sạch tệ rom việc càng nong dương chừng chẳng mơ chặt đấy ban đam bay mơ chất bán mơ xăm về rẽ về khang cài mơ à khang cài đam bay bật chẹt về khang nong Obama tha bật thiên bật trụ mùi quạt tay chay nói ao chuôn cây còi chẳng quạt thọt à sầm lấyนึงcho mà chặt rất dù chất chia bật thiên say từng om nên chất chia bật thiên dương trong chọc mơ đuông chất quạt đó thà hai ở váy ban chỉ quạt giờ cam bật thiênนึงcho mà chặt pi pro pe là vuông cắt to pe là cái vuông dây pe là cái vuông ấy đấy quạt sầm máy đó cam bật thiênนึงthời giờ mà chặt cứ tới đầu chất chia bật thiên dương trong đang mơ vì pro dương tới ao tầm lai từ lơm nương nó thạp diêm nương ó rơm nương cọ chẳng dương tới cắt cái đấy từ lứa chặt quạt mình tới cắt cái đấy từ lứa sạc cam mà phiền bạc quạt thang cài về nó đuông chất khăn nóng á đừng mai ở dương quạt chê dương hái dương nơi từ đâu khơi cái đây là ó phụ quạt trong là dương là ó quạt chê ta sạc cam mà phiền càng cài một cái quạt chê đó phần nóng chất là ó chẳng dương trong đăng thạp bạc quạt nó do mà chặt vô nó phụ mua là hai tay dương mơ chạy ầm nói chạy ruồi từ hời chị đông tất ở kế chị ruồi từ hời viết chọc sập rồi hết á hai ấy ban giờ nông mà chặt hai ấy hai con vậy tha nhom không nên trong ban ấy từng o sập ngay cứ tại bị chui bị chia vào đấy nhom cả nặng bạc cà pe nhom mệt đào mà xong nát tôi kê đấy nhom mệt thơ là vô bài thế dây yếu choan chương con này ca bị muốn quạt trong bị vô bị chia vào rót tha còn ao khlat là vô bài còn bị vô bị chia vào tham mà chứ nè còn là si bài nó còn là vô bài này vìพวกเจียนโยบายมุ้ยทำไปโจกบายปีจานบายมาดอนมอดเถิดเทินโยบายใส่คนโยบายเสียแต่ดาวไปกอดแต่ใจหน่อยไปเจียบเราก็ถ้ากำไพกอดแมนมาเทินโยบายเอ้มาตื่นจังนะเมื่อไอ้ปีจานมาเมื่อใหญ่ยุจวนกระตุยluônไอ้จวนกระลอกluônไอ้ให้แต่ไว้บรรยามาจ๊ะยังจังดังจัดกอดแต่ให้ได้มาจ๊ะรอมนวดนั่งอ่ะพี่พวกการไปที่จ๊ะนั่งเมียนประโยชน์ไอ้เมียนประโยชน์โดยยืงไงนะเมียนมาประโยชน์ไอ้เมียนมาประโยชน์ดาวเนี่ยสดับนะเป็นประโยชน์กอดน้องđâm bay ở cái thà quạt nó còn bà na ấy chẳng thế này nhẹ này vô bài không mui trời miên tức chất sả lạnh và chia bọt đầu smart tròn này vô bài mình men chia mốc chầm nuôi đây không mui vô bài men chia mốc chầm nuôi đây phân nhận vô bài sắp ngay cái thà này vô bài đôi tập chầm nuôi chẳng á cái máu ro sả lạnh nào và chia bọt có cất chẳng này có cất chẳng có thành vô bài đôi cái thơ chầm nuôi chẳng á cái nạp bạn mui cái bạc cát máu kia trong ban lạnh nào mấy có cất chẳng và chia bọt mai anh nhận vô bài có cất chẳng này này vô bài men mốc chầm nuôi như này không mui nhẹ chầm nuôi nhá cái cất phải giáo to luôn cái muôn
គិតប្រយោជន៍ផ្ទាល់ខ្លួនគេមុនអ្នកចំនួនគឺគេអ្នកលក់ដូរអីក៏ដោយលក់តំណែងក៏ដោយលក់សេវាក៏ដោយគេហៅអ្នកចំនួនគេគិតប្រយោជន៍គេមុនបើទោះបីជាគេធ្វើតំណែងហ្នឹងមានរូបភាពល្អក៏ដើម្បីតាក់ទាញអ្នកទិញឲ្យបានលុយមកអញធ្វើអានឹងឲ្យមានគុណភាពល្អឧបមាថាផលិតទឹកផ្លែឈើផលិតទឹកបរិសុទ្ធឲ្យមានគុណភាពល្អក៏ដើម្បីលក់ដាច់ឲ្យបានលុយមកអញឲ្យអ្នកហូបនឹងមានសុខភាពល្អក៏ដើម្បីបានមកអញរឿងទៅអញរហូតបើសិនណាជាដាក់ទឹកជ្រាំឲ្យគេផឹកហើយយកលុយគេបានអូមិនទៅខ្វល់ទេទឹកនឹងកកក៏ដែរឲ្យគេផឹកទៅឲ្យតែបានលុយមកអញប៉ុន្តែគិតពីរឿងគេពីព្រោះចង់បានមកអញអ្នកនយោបាយអត់ទេក្មួយពីព្រោះអញរបស់អ្នកនយោបាយគឺរាជអ្នកនយោបាយត្រូវធ្វើដើម្បីរាជណាពួកអ្នកចំនួនទៅនយោបាយលក់តំណែងរបស់វាដើម្បីអញនឹងមានតាំងពីខ្លួនវាទាំងពីក្រុមគ្រួសារវាចំណែកអ្នកនយោបាយក្រុមគ្រួសារគាត់នឹងគឺប្រជាពលរដ្ឋនឹងឯងគាត់មិនត្រូវរកអីចំណេញពីប្រជាពលរដ្ឋមកទេគាត់ត្រូវគិតប្រជាពលរដ្ឋមុនណាដែលពូនិយាយថាគៀកគ្នាណាស់នោះដល់ដុកទ័រអញ្ចឹងគិតពីរឿងជួយអ្នកជំងឺមុនមិនមែនគិតពីរឿងលុយមុនទេគិតរឿងជួយអ្នកជំងឺមុនគិតពីរឿងលុយមុនហើយនៅគិតពីរឿងអ្នកជំងឺមុនឃើញតែដើររញ៉ៃពេញមន្ទីរពេទ្យក៏ប៉ុន្តែដល់ប្រសិទ្ធភាពការងារក្មួយខុសគ្នាដាច់អ្នកនយោបាយក៏ចឹងដែរកាលណាដួងចិត្តរបស់គាត់គិតផលប្រយោជន៍ប្រទេសជាតិមុនក្មួយឲ្យប្រសិទ្ធភាពការងារល្អដាច់ហ្មងបើគាត់គិតខ្លួនគាត់មុនក្មួយឯងចាំមើលហើយប៉ុន្តែសកម្មភាពដូចគ្នាអញ្ចឹងអ្នកគិតជាតិមុននិងអ្នកគិតប្រយោជន៍ផ្ទាល់ខ្លួនមុនធ្វើសកម្មភាពអញ្ញៃពេញទៅប្រទេសដូចតែគ្នាបើក្មួយសង្កេតមិនទាន់ទេពេលហ្នឹងក្មួយទៅរើសបានអ្នកដឹកនាំដែលគិតផលប្រយោជន៍ផ្ទាល់ខ្លួនមុនណាក្មួយត្រូវចេះមើលរូបភាពសម្ភារៈបញ្ជាក់សតិអារម្មណ៍ក្មួយត្រូវចេះមើលរូបភាពខាងក្រៅដើម្បីស្វែងយល់អំពីដួងចិត្តរបស់បុគ្គលនៅខាងក្នុងពីព្រោះមនុស្សមានចិត្តជាប្រធានយើងចង់ដឹងថាតើចិត្តនឹងស្នេហាជាតិមែនអត់ឧទាហរណ៍កម្មវិធីបើសិនណាជាគាត់គិតពីផលប្រយោជន៍ជាតិមុនណាផលប្រយោជន៍របស់ប្រជាពលរដ្ឋមុនណាពីព្រោះក្រុមគ្រួសាររបស់អ្នកនយោបាយគឺប្រជាពលរដ្ឋមិនដូចអ្នកទិញតំណែងរឿងគេក្រុមគ្រួសារអញបងប្អូនអញអានឹងបានខាងអញធ្វើម៉េចឲ្យបានលុយមកក្រុមគ្រួសារអញចំពោះអ្នកនយោបាយក្រុមគ្រួសារគាត់គឺប្រជាពលរដ្ឋនឹងឯងបើគាត់តម្កល់ផលប្រយោជន៍ជាតិជាមុនណាផលប្រយោជន៍របស់ប្រជាពលរដ្ឋជាមុនណាឥឡូវយើងត្រួតពិនិត្យមើលសកម្មភាពខាងក្រៅដើម្បីឆ្លុះបញ្ចាំងពីដួងចិត្តរបស់ខ្លួនពីព្រោះមនុស្សមានចិត្តជាប្រធានចង់ដឹងថាចិត្តគាត់យ៉ាងម៉េចឥឡូវមើលកម្មវិធីឃោសនារបស់គាត់ឧទាហរណ៍ដូចគណៈបកសំស៊ីកម្មវិធីគេនៅថ្ងៃអាទិត្យស្ដាប់មកមិនដល់កន្លះហ្នឹងសំនៀងអនាគតកម្មវិធីសំណូមពរបទចម្រៀងប៉ុន្តែនៅក្នុងហ្នឹងគេនិយាយអំពីគោលនយោបាយ3ខរបស់គេឲ្យតែគេចូលមកតើលោកចាំទេគោលនយោបាយ3ខរបស់គណៈបកសំស៊ីសួរថាតើកម្មវិធីហ្នឹងមានប្រយោជន៍ដល់អ្នកស្ដាប់ទេអ្នកស្ដាប់ហ្នឹងហើយគឺជាប្រជាពលរដ្ឋហ្នឹងហើយគឺជាគ្រួសាររបស់អ្នកនយោបាយដែលអ្នកនយោបាយត្រូវគិតមុនចំណែកកម្មវិធីរបស់គេអត់គិតទេណាបានប្រយោជន៍តែអ្នកស្ដាប់មិនបានប្រយោជន៍តែអ្នកស្ដាប់គេអត់ខ្វល់ទេធ្វើមិនឲ្យឡង់សេគណៈបកសំស៊ីគេណាសម្ភារៈបញ្ជាក់សតិអារម្មណ៍ក្មួយចង់ដឹងដួងចិត្តរបស់អ្នកស្នេហាជាតិហ្នឹងមានស្នេហាជាតិមែនអត់ឬស្នេហាជាតិคล้ายមួយត្រូវមើលដួងចិត្តរបស់អ្នកដឹកនាំហ្នឹងថាតើគាត់ស្នេហាជាតិមែនអត់ឬក៏ស្នេហាជាតិតែប្រវេមាត់យើងមើលអញ្ចឹងកម្មវិធីរបស់គាត់រកប្រយោជន៍ដល់អ្នកស្ដាប់អត់ឃើញមានតែប្រយោជន៍សម្រាប់គណៈបកសុទ្ធសាធមកពីអីមកពីដួងចិត្តរបស់គាត់មិនស្អាតមនុស្សមានចិត្តជាប្រធានបើចង់ស្រឡាញ់ប្រទេសជាតិមែនត្រូវទៅសម្អាតឲ្យដួងចិត្តនោះដល់ពេលសម្អាតឲ្យដួងចិត្តហើយពេលទឹកបាញ់ចេញមកថ្លាឆ្វង់ក្មួយមិនបាច់ដាក់តម្រងនៅកន្លែងរ៉ូប៊ីណេប៉ុន្តែអ្នកនយោបាយសប្ងៃដាក់តម្រងនៅក្នុងរ៉ូប៊ីណេគឺប្រវេមាត់ក្នុងចិត្តមិនស្អាតទេមិនស្រឡាញ់ជាតិទេប៉ុន្តែមកកន្លែងត្រង់ប្រវេមាត់ទោះបីយ៉ាងណាក៏ដោយក្មួយមានដាច់តម្រងលួតពី3កន្លែងចេញមកក្រៅឲ្យយើងឃើញឥឡូវហើយក្មួយស្ដាប់ចុះស្ដាប់ឡើងអត់មានអីឆ្ងាយក្រៅពីរសលេងឆ្នោតទេក្មួយឯងស្ដាប់ទាំងអ្នកចែកណោយទាំងអ្នកធ្វើសាលារៀនទាំងអ្នកធ្វើមន្ទីរពេទ្យក្មួយសួររចុះរឡើងឃើញឥឡូវហ្នឹងឃើញដើម្បីប្រយោជន៍អញហ្នឹងឥឡូវហ្នឹងក្មួយឯងរកឃើញហើយមេដឹកនាំគេរកមេដឹកនាំដែលស្រឡាញ់ជាតិគ្មានចង់បានអីបានដឹកនាំប្រទេសរីកចម្រើនការងារខុសគ្នាណាក្មួយមួយទៅកសាងសាលារៀនកសាងមន្ទីរពេទ្យជួយបញ្ចុះតម្លៃសាំងជួយធ្វើលិខិតស្នើដីស្នើធ្លីឲ្យប្រជាពលរដ្ឋមើលទៅឃើញថារូបភាពជួយប្រជាពលរដ្ឋមែនដោយដុកទ័រមួយក៏វិញក្បាលឃើញគាត់ពេញមន្ទីរពេទ្យមែនប៉ុន្តែក្នុងសមានចិត្តរបស់គាត់គឺលុយក្មួយឯងចាំមើលប្រសិទ្ធភាពការងារក្មួយឯងព្យាបាលជំងឺអត់ជាទេស្រួលងាប់ទៀតប៉ុន្តែគ្រូពេទ្យមួយទៀតដែលគាត់គិតផលប្រយោជន៍ជាតិជាធំមុនចាំមើលគាត់ដឹកនាំប្រទេសហ្នឹងក្មួយចាំមើលគាត់ព្យាបាលជំងឺក្មួយល្អហ្មងហើយគេប្រាប់ថាមេដឹកនាំត្រូវមានសន្តានចិត្តស្រឡាញ់ប្រជាពលរដ្ឋដោយស្មោះត្រង់គ្មានចង់បានអីហើយគ្មានចង់បានអីមួយឲ្យមើលនិយាយចោលនិយាយឡើងកម្មវិធីមួយកន្លងរកតែស្លឹកស្នោតចេញអត់រួចទេគណៈបកមួយកសាងបន្លាយទឹកនិយាយចោលនិយាយឡើងឃើញមានគណៈបកខ្ញុំទេណាកសាងសាលារៀនគេខំធ្វើប៉ុណ្ណឹងហើយប្រជាពលរដ្ឋនៅតែមើលមិនឃើញឃើញទេធ្វើគុណលើគេកុំឲ្យសម្ដែងហើយនោះសម្ដែងរហូតធ្វើគុណលើគេកុំឲ្យសម្ដែងបើពិតជាគុណមែនគ្មានចង់បានអីទេក្មួយហុចរបស់មិនដែលសំណោះដៃទេហុចទៅហ្មងហើយក្មួយឯងមើលទាំងអស់គ្នាអញ្ចឹងដោយសារអីជាប់លោកធម៌ក្មួយអញ្ចឹងបានចំណុចទី2នៃអ្នកនយោបាយជាមនុស្សដែលឈ្នះលោកធម៌មានលៀបមានយសមានតសើមានសុខមនុស្សវាជាប់អាហ្នឹងចង់បានសុខធាក់ចោលអាទុកចង់បានឲ្យគេតសើធាក់ចោលពាក្យនិន្ទាកុំនិន្ទាអញចូលចិត្តតសើ
trong ban vua thẹn chào ọt vua trong ban sọc thẹn chào tục liệp vua tờ xá sọc trong ban buôn đó hơi thẹn chào thua buôn tùy nhiên lúc thua từng om miền bầm bầy mà nô khla ọt trong ban tê ẩm nát đăng giờ mà ở krom rùa xa bạc quốc luôn ai con trai luôn ai liên chi cục quán này ban trong ban kê tử vua anh nâng còn ban này không mùi cột nã na akla cái tha tí còn là kia trong ban kê tử vua tinh túi ở kia đặc non bờ tê thế trong ban kê tử vua đâu bên đặc non bờ tê ọt cá thế ọt cho hết mùi khai khôi kê tử vua khmạc kì nợ clan nữa nó hai bị nam mau ọt ở kia lang thưa thông chiêng ấy tụi bay kia miền sầm mặt tập cái đây áp kê tử vua anh chốt kê tử vua đóตั้งปีนี้เทศนาเทไอ้ลังขโมยจำสเกตเมื่อมันเงยเต้นนะชนะโลกทอนนะมันเงยเต้ขโมยเกย์ปัดได้ปูยักยอบวะโลกวิสนาไอ้กลมเยจังโลกวิสนาไอ้เยจังอ่ะไปเชียร์ปลอดอัดโจจัดได้อัดสลันวิสนาไอ้เต้วิสนาไอ้เยลืออ่ะเขาเยจุนก้าวใบปะฮาเกย์คลางอ่ะไปจัดเกย์สอบนั่นถึงอันนั้นผู้เปียท่าอันนั้นตุกวัดเจ้ามาดมเต้ไปเกย์สอบอันเต้ไปใส่อันนั้นถึงอันจอหนูจอเปียถึงอันกลมควาบาสนาจีมอนเยแผลปูส้มเยท่าปูไอ้ประโยชน์ไปเชียร์ปลอดทองจำเลยนี่ข้อประโยชน์จังเวียนเกย์อันนั้นผู้กึศหลังเป็นอาเบิ่มเวียนกีผู้ประโยชน์เนี่ยเราตีแน่ผู้ไอ้เป็นยัยจังไปเชียร์ปลอดภัยเลยสนับอ่ะเราเลยสนับกดรถผู้ไอ้เลยปลอกกดบานอันนั้นกึศหลังเป็นมาทับแน่ยัยจังกิสอบผู้ไอ้สอบจ่อยัยจังผู้ไอ้จ่อหนูจ่อจ่อยัยจังกิบอสนาได้ผู้ไอ้บอสจ่อเรื่องปูไม่กำความันเนื้อเพียจรานะชอบหนึ่งโลกกระท้อนั่งดาวอัดดังขลุ่นอันนงหายมันนึกทอมาได้ขโมยมันนึกทอมาได้เลยชอบโลกกระท้อจ้องมาตั้งอ๋อสบายนะมันนึกดัดโลกกระท้อมันเงี้ยที่ขโมยนะใครได้มาเป็นดัดการสันดานจับดูนึกขนมจุ่มเรื่อยไปโดงอ่ะสลันเกย์ได้ขมิ้นมันกึศดาวพาไปย่อยตัวครุนพองให้ซัวมันนึกสามัญได้เมียนจัดจังนะดอกอัดเมียนจัดจังกว่าพลังจัดยืงอัดเต๋อโดยืงตะสมสนายหาไปเมโก้ก็เมียนรำเพิบไอ้จมพูยืงติอัดรำเพิบจมพูยืงอ่ะเหมือนขูดธนายืงได้ขโมยขูดธนากวาดนั่งไปบุกก็อัดเรือบานเมดักนำล้อโคตรหนักบักกวาดเต้จังอ่ะโดยปูใหญ่ข้างดำขโมยเองสัวทาตาและขณะอย่างนาคลาสะสมจีนดักน้ำย่างเต็มบำพดก็มีสัจรัตเตียงตรองสิ่งใดสลันไปเชียร์ปลอดดักดามแต่ขนมจัดดอยขมิ้นบังกอบปุยปนอะไรต่างๆดามใบขโมยเมื่ออัมพีสันดานจัดนั่งอัดบานจะบักขโมยเธอเมื่อรูปเพียบขังไกลมุยโรเมื่อเคยตาขนมสันดานจัดขังขนมอย่างไรสับไงนั่งนะเกณฑ์เราจังเบาไปเชียร์ปลอดเอาเชื่อแต่เลยเกตีอัตตะกาปีมุนมาไปเชียร์ปลอดจังเบาเกณฑ์สากาเชื่อนั่นแล้วมาแต่ได้ขโมยเมื่อเธอไม่เอาไปเชียร์ปลอดเชื่อมาปีประเทศกลางใต้จิมเรียงภาษาครูนายขโมยไปจานาเมื่อบอร์เตอัดเมียนซอกให้แต่ใบบันเทิงจังปีพวกเคยทำไปเชียร์ปลอดไม้โจจัดจังนั่งเกย์รอสลักนาวมนที่จังบานประโยชน์ตัวครูนที่มนเกย์เป็นไก่ไปเชียร์ปลอดนะเกย์ทำเชียร์ปลอดเข้าให้นะจังมันปูเกย์สัวทาชนะหรือจันปูทาปูอัดเฮียนใหญ่ดิปีพวกเทอร์ล้อมแมนมีในทัชเนี่ยดิบนใหญ่เป็นเรื่องเข้าหรือเตยอันนั้นปูเฮียนตัวเจ๊ท่ากำนัดบอกปูเข้าหรือเตยมาตัวเจ๊ครีมาปันเบอร์เกย์ไทยเนี่ยไอ้องการตู้จะนักปะตู้เกย์เมาโจเลยเกย์เมาซัวเมาหนวมดิเมาตัวเจ๊ปีกำนัดนั่งดิปูอัดเจ๊ตัวเจ๊เรื่องจังขโมยบ้านเนี่ยไอ้ครั้งเม็ดอัดเมียนเกย์ความเถอะดิปูอัดดังใหญ่ทำไมใช่ผู้เบาเกย์บ้านเฉินนั่งปูทะเลาะปะขโมยเมียนบองเมียนโอเนี่ยเกย์มันใหญ่แบบเยิงเกย์ท่าโอ้ยก็มาซาทาเกย์เป็นเมื่อก็มาซานายนวมเกย์เป็นเมื่อเกย์สอบเยิงอะยังเจ๊แต่นายนวมยังเจ๊แต่ท่าเอาเกย์ยังเกย์สอบเยิงเอาเจ๊เมียนขนมเมียนกลายคลาเมื่อปูตอบแต่วันปูท่าเลยเชื่อเรื่องจ้ะตีมวยขยมอะเจ๊เมียนตักจัดปึกปวลประกอบขนมประกอบกลายรวมสิกระไดมอท่าขยมเจ๊เฟื่องเปลือกกระดำใบเอาเกย์สลันมวยเตี้ยขยมบานเฟื่องเปลือกอ้อผูกเกย์สอบตาเชื่อเรื่องโยมมวยนามนุษย์วิจล้อมวิสมานตาท่าเฟื่อปึกเฟื่อปวลเอาเกย์สลันนั่งบานประโยชน์มาวิประพุทธลูกรับทำมันนุ่งหลงงงเมียนครูนไอเชียสตรีเป็นได้วิกับปงตะกึดปึกกึดปวลนั่งคือวิบานบำพลายครูนไอผู้สังฆาระทอนนั่งวิเจตะเพลโจกนั่งแบบยังอ๋อได้ที่ไอกระซาตอเจี๊ยต่อวิอัดดังดับไปจอมคอยอบายภูมิมโนตุจรัตให้จำนายเยอะมโนสัจรัตเนี่ยเดตสอบเรื่องมาเกต้บ้านเนี่ยเยอะมโนสัจรัตนั่งยังจองช่วยเนี่ยเดตนั่งจังมันปูปลาเปียธาปูสกจัดเกสออฟปูแต่ปูบานเธอละอ้อปูมจังเกสลายปูแต่ปูบานเธอขวะเต้ไปพรวมมันเนื้ออักระเมียนครูนไอเชียสตรีมันพลายครูนไอปะตัวมาเตียยางเตะบังพดนะเนี่ยดักน้อมก็เติมเมียนตัวสนะวิสัยได้ขโมยตัวสนะวิสัยสำคัญนะขโมยสำคัญนะตัวสนะวิสัยคือเติมชอบขโมยนังเพียบจัดสไลน์นิยมเพียบจัดสไลน์นิยมเจอติขโมยเหมือนงี้ดอกให้ตัวสนะวิสัยคือเหมือนงี้ดอกคำจำพวกเนี่ยนาได้ขโมยพวกตัวสนะวิสัยคือตัวสนะชอบขโมยนังสกัดมาเพียบจัดสไลน์อัดเมียนสกัดมาเพียบจัดสไลน์จัดตกเจออัดเมียนตัวสนะวิสัยเมียนแต่จำหนังขยมจ้องไอ้ประเทศขยมรีจำรานแจ้งจ้องขยมจ้องหวยดาวซัวมาประเทศสัตว์จ้องปัญญาอัดชอบจมูกนังกาเงี้ยเราไปจังไปเลยทำจ้องน้องเต้อาบานมาไปกาจ้องคือโยซอฟโยอัดเมียนแจ๊สไหนเราไปยืงโยอาจ้องมาชอบจมูกนังกาเงี้ยบานไปจังรูปเพียบระบอบได้ปะบานเราไปยืงเลยแต่ทำจ้องบานมาวิ่งตะการโยซอฟไปเชี่ยบรอดขมายบานตะการโยซอฟยมจ้องไอ้ประเทศยมรีจำรานจ้องเอาช่วยเธออัดเต้อัดเธอนั่งให้บานมาวิ่งตายการโยซอฟนั่งตัวสนะวิสัยเตอรอบจมูกนังตรงเวอร์ดำใบบังการจีตรงเวอร์มวยบานนักมวยเราศึกษาปิเพียบเจ็ดไรนิยม
យើងចង់ឲ្យប្រជាពលរដ្ឋយើងចូលរួមតើត្រូវធ្វើម៉េចយើងត្រូវថ្លឹងថ្លែងយើងត្រូវចេះវិភាគមើលថាប្រជាពលរដ្ឋខ្មែរធ្លាប់ចាញ់បោកគេអញ្ចឹងគាត់មិនងាយចូលរួមទេបើគាត់មិនងាយចូលរួមតើយើងត្រូវសិក្សារបៀបម៉េចធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋចូលរួមយើងត្រូវសិក្សាអំពីអតីតកាលរបស់គាត់អតីតកាលរបស់មេដឹកនាំយើងត្រូវថ្លឹងកម្លាំងខ្លួនយើងមើលយើងត្រូវថ្លឹងកម្លាំងអ្នកដទៃយើងត្រូវថ្លឹងកម្លាំងប្រជាពលរដ្ឋយើងមើលថាតើគាត់មានលុយប៉ុណ្ណឹងគាត់ធ្លាប់ចាញ់បោកគេអញ្ចឹងតើគាត់អាចចូលរួមជាមួយយើងបានអត់ថ្លឹងថ្លែងហ្មងហើយមនុស្សជាក់ស្ដែងនិយមគឺជាមនុស្សដែលទទួលយកស្ថានភាពរបស់ខ្លួនយកមកដោះស្រាយមនុស្សអញ្ចឹងបើកភ្នែកមើលពិភពលោកក្នុងក្តីសង្ឃឹមជានិច្ចឧទាហរណ៍ថាសិតតកើតមកគ្រួសារយើងកូនមកដណ្ដប់នាក់ពីរដណ្ដប់នាក់គ្រួសារគេក្បែរខាងកូនគេតែ2 3នាក់ម៉ែឪគេមិនដែលឆ្លោះគ្នាទេហើយគ្រួសារឯងកូន2 3ដណ្ដប់នាក់ហើយម៉ែឲ្យឆ្លោះគ្នាជួនកាលផងម៉ែយើងហ្នឹងប្តីមួយលែងចោលប្តី2អាកូន2 3ដណ្ដប់ហ្នឹងប្រហែលជាប្តី5 6បើមនុស្សតូចចិត្តតែក្មួយតូចចិត្តងាប់អង្គុយតូចចិត្តកម្មអញអើយក៏កម្មម្លេះកើតមកចេះចុះអាហ្នឹងគេហៅមនុស្សសុញគំនិតមនុស្សអន់មើលឃើញផ្នែកនៃបញ្ហាដល់ពេលមនុស្សដែលមើលឃើញផ្នែកនៃដំណោះស្រាយអញញឹមចំពោះបញ្ហាពីព្រោះយើងកើតមកអញ្ចឹងហើយប្រពន្ធលោកបង្រៀនយើងថាជួបកន្លែងណាដោះស្រាយបញ្ហាហ្នឹងរស់នៅកន្លែងហ្នឹងដោយសេចក្តីសង្ឃឹមធម្មតាជាក់ស្ដែងនិយមគឺគ្រួសារយើងអញ្ចឹងតើយើងត្រូវដោះស្រាយមិនចាត់ចែងមីប្អូនចេះចាត់ចែងមីបងចេះយើងអាចរៀនរញឹមនឹងកិច្ចការអស់ហ្នឹងអត់មានតែខ្វល់ខ្វាយអត់មានព្រោះយើងជួបអញ្ចឹងយើងត្រូវដោះស្រាយនេះអញ្ចឹងឲ្យទោះបីធ្លាក់ចូលក្នុងស្ថានភាពយ៉ាងម៉េចក៏ដោយក្មួយក៏នៅតែដោះស្រាយបានដែរភាពក្រីក្រនេះណាក្មួយគឺជាឡកម្ដៅក្មួយល្អបំផុតសម្រាប់លួតដែកភាពក្រីក្រហ្នឹងគឺជាទីលានឡកម្ដៅមានកម្ដៅល្អបំផុតសម្រាប់លួតដំដែកប៉ុន្តែប្រយ័ត្នតែឈើបោះចូលក្នុងឡឆេះខ្ទេចភាពក្រីក្រហ្នឹងធ្វើឲ្យមនុស្សរឹងមាំក្មួយកើតមកជាកូនអ្នកក្រអ្នកខ្លះរកឃើញមោទនភាពទៀតរកឃើញចំណុចល្អទៀតអញបានកើតជាកូនអ្នកក្របានស្គាល់ក្រមុននឹងងាប់ទៅគេមកអាកូនអ្នកមាននោះវាមិនដែលស្គាល់ក្របន្តិចផងវាអត់ដឹងថាជីវិតក្រនឹងយ៉ាងម៉េចផងហ្នឹងអញសប្បាយចិត្តនឹងក្រហ្នឹងណាសប្បាយចិត្តនឹងក្រហ្នឹងហ្មងដល់ពេលអញ្ចឹងយើងស្គាល់អស់ភាពក្រីក្រដល់ពេលយើងសប្បាយចិត្តនឹងអ្វីដែលយើងមានដូចអ្នកខ្លះអូនក្មួយឯងមើលឡើងភ្នំឡើងអីពិបាកណាឡើងទៅពោលទៅអីឆេះខ្លួនឆេះប្រាណណាលាកតកអត់ណាហេតុអីព្រោះវាចង់ស្គាល់អាភាពអញ្ចឹងដល់កូនអ្នកមានវាដែលស្គាល់អីវារស់នៅមកអឺតមកមើលពិភពលោក70 80ឆ្នាំដោយឥឡូវមិនដែលច្រមុះមកលើផ្ទៃទឹកមកផ្លឹមអញ្ចឹងលឹបទៅវិញបាត់ទៅអត់ស្គាល់ជីវិតអីទាំងអស់គេលើករឿងកំ pl ែងមួយពីរឿងកូនអ្នកមានដែលមិនដែលស្គាល់ក្រគ្រូឲ្យតែងសេចក្តីអំពីរឿងអ្នកក្រហើយវាដើរសួរគេវាថាក្រមិនទៅក្រដើរសួរគេហើយកូនអ្នកក្រពិបាកប្រាប់ពេកហ៎តែក្រអត់លុយតែក្រវាអត់លុយឲ្យកុំឆ្ងល់ពេកដល់ពេលអញ្ចឹងវាទៅតែងសេចក្តីវិញគ្រួសារខ្ញុំជាគ្រួសារក្រម៉ែខ្ញុំក៏អត់លុយឪខ្ញុំក៏អត់លុយខ្ញុំក៏អត់លុយយាយខ្ញុំក៏អត់លុយតកងឡានម៉ែខ្ញុំក៏អត់លុយតកងឡានឪខ្ញុំក៏អត់លុយអ្នកកាត់ស្មៅផ្ទះខ្ញុំក៏អត់លុយអ្នកបោះសម្រាមផ្ទះខ្ញុំក៏អត់លុយអ្នករៀបចំកន្ទប់ផ្ទះខ្ញុំក៏អត់លុយសរុបសេចក្តីមកគ្រួសារខ្ញុំជាគ្រួសារក្រមើលមិនពិចារណាមើលវាដែលដឹងក្រមិនវាទៅក្រហ្នឹងក្មួយលុតដំបំផុតហើយបើសិនណាជាក្មួយជាធៀបដៃក្មួយងើបចេញពីប្រភពនៃការក្រីក្រហ្នឹងដឹកនាំសង្គមមនុស្សទៅមុខខ្ពស់ខ្លាំងណាស់អត់ដែលចាញ់សេចក្តីក្រប៉ុណ្ណាទេអត់ដែលចាញ់សេចក្តីក្រនេះបានផ្ដល់ឲ្យយើងនៅជំរឿក្នុងដួងចិត្តរបស់យើងព្រោះយើងពាល់ត្រូវផ្ទាល់វានៅក្នុងចិត្តរបស់យើងនៅសេចក្តីក្រហ្នឹងយើងស្គាល់សុខទុក្ខអ្នកក្រដូចគ្នាប៉ុន្តែបើសិនណាជាក្មួយឯងទៅជាធៀបឈើវិញអាហ្នឹងចូលដល់រឿងទឹកភ្នែកហើយមីងអើយពូអើយជួយខ្ញុំផងខ្ញុំក្រណាខ្ញុំដឹងធ្វើម៉េចបានហូបបានចុកទេប្អូនខ្ញុំអ្នកក្រចេះក្រចុះវាទៅជាទន់ជ្រាយខូចអត់ចឹងទេព្រោះក្មួយឯងជាធៀបឈើដាក់នៅក្នុងឡហ្នឹងវាអត់ត្រូវក៏ប៉ុន្តែបើវាជាធៀបដែកវិញស្ថានភាពក្រីក្រធ្វើឲ្យមនុស្សនឹងរឹងមាំតែហ្មងមានអ្នកប្រាជ្ញច្រើនណាស់អ្នកធំអ្នកអស្ចារ្យល្បីនៅលើលោកច្រើនណាស់ដែលកើតចេញពីកំណើតក្រហើយគេថែមទាំងប្រើពាក្យថាគេអរគុណនៅភាពក្រីក្ររបស់គេដែលធ្វើឲ្យគេរឹងមាំដោះស្រាយបញ្ហាអ្វីៗទាំងអស់ដោយសិល្បៈមកក្មួយឯងទៅមើលសប្តាហ៍មនុស្សបើស្នាជាដើរទៅក្នុងសភាពធម្មតាមនុស្សអត់សុបាយទេទិញសបុតចូលផ្ទះខ្មោចដើម្បីអីដើម្បីឲ្យស្គាល់ភាពភ័យខ្លាចនឹងវាល្មិចណោទៅជីអីស្អីនៅលើមេឃណោធ្លាក់ចុះមកក្រោមឲ្យភ័យឲ្យដឹងអាភ័យនោះយ៉ាងម៉េចហើយចុះបើអាក្រហ្នឹងវាជាប់ខ្លួនយើងឲ្យដឹងអាភាពក្រហ្នឹងយ៉ាងម៉េចឲ្យស្អិតជាប់នៅខ្លួនយើងរហូតអាខ្លះទិញសបុតដើម្បីឲ្យបានក្រហ្នឹងមិនដឹងក្រធ្វើម៉េចផងនោះយើងបានក្រអញ្ចឹងបានគេថាអ្នកដែលពូកែណាមើលឃើញចំណុចនៅក្នុងបញ្ហាហ្នឹងឃើញឱកាសនៅក្នុងហ្នឹងទៀតដោយពូនិយាយខាងដើមហ្នឹងមានអ្នកប្រាជ្ញធំកើតពីភាពក្រហ្នឹងភាពក្រហ្នឹងបានផ្ដល់នៅបទពិសោធន៍ជាក់ស្ដែងឲ្យយើងដិតដាមជាប់នៅក្នុងបេះដូងល្អណាស់ជីវិតរបស់យើងគឺអញ្ចឹងកើតចេញពីកូនអ្នកក្រហ្នឹងទៅគឺធ្វើឲ្យជីវិតយើងបានអស្ចារ្យណាស់ទៅថ្ងៃក្រោយពីព្រោះយើងបានផ្ទាល់ត្រូវនៅភាពក្រីក្រហ្នឹងដល់ពេលយើងដឹកនាំសង្គមយើងដឹកនាំមនុស្សទៅយើងយល់អស់ពីភាពក្រីក្ររបស់អ្នកដទៃពុទ្ធលោកបង្រៀនមនុស្សឲ្យស្គាល់ខ្លួនឯង
កាលណាយើងសិក្សាក្នុងខ្លួនឡើងអស់ទៅយើងមើលទៅអ្នកដទៃយើងដឹងថាដូចតែគ្នាក្នុងខ្លួនអ្នកដទៃនៅក្នុងខ្លួនអញប្រព័ន្ធវាដូចតែគ្នាលោកមិនដែលឲ្យយើងសិក្សាអ្នកដទៃគឺឲ្យសិក្សាខ្លួនឯងអាភាពក្រហ្នឹងបានយើងស្គាល់ខ្លួនឯងស្គាល់ថាក្រវាល្មិចដល់ពេលយើងដឹកនាំក្រុមមនុស្សទៅយើងស្គាល់សេចក្តីក្រយើងសន្តោសដល់អ្នកដទៃប៉ុន្តែអ្នកខ្លះអត់ចឹងណាដោយប្រពន្ធលោកប្រាប់ថាមានផ្លូវពីរមច្ឆាទិដ្ឋិនិងសមាទិដ្ឋិអ្នកខ្លះក្របានមានបដែរអញរួចខ្លួនមួយទៅជុះរោមដាក់នាងឯងហើយអញរួចខ្លួនហើយមកពីអីអត់ស្គាល់ជីវិតក្មួយអត់មានអ្នកណាដែលអប់រំអត់មានអ្នកណាដែលប្រាប់ផ្លូវមិញពូនិយាយពីរឿងទស្សនវិស័យឥឡូវពូសូមសង្ខេបពីរឿងទស្សនវិស័យបន្តិចទស្សនវិស័យគឺការមើលឃើញអំពីផ្លូវដែលត្រូវដើរដោយភ្ជាប់ជាមួយនឹងភាពជាក់ស្ដែងភាពជាក់ស្ដែងមានពីរគឺកត្តាខាងក្នុងនិងកត្តាខាងក្រៅឧបមាយើងចង់ដើរទៅដល់កន្លែងនោះយើងសិក្សាមើលថាតើយើងមានស្បៀងប្រមាណយើងមានលទ្ធភាពប្រមាណយើងមានសមត្ថភាពប្រមាណសម្រាប់ចេញទៅហើយតើអ្នកដែលនៅជុំវិញយើងតើយើងមានសមត្ថភាពនឹងបញ្ចុះបញ្ចូលឲ្យគេបានយល់ពីគំនិតរបស់យើងដើម្បីចូលរួមក្នុងចលនានឹងអត់ហើយយើងគិតមើលថានាងនេះបាក់ជើងនាងនោះដើរមិនរួចនាងនេះខ្វាក់ភ្នែកនាងនេះចេះថាតើក្នុងដំណើរទៅដល់នឹងដល់អត់យើងគិតសិក្សាខ្ទេចពីកត្តាខាងក្នុងពីកត្តាខាងក្រៅរួចហើយបានចាប់ផ្ដើមចេញដំណើរទៅសម្រាប់ពូផ្ទាល់ពូចង់ដាក់ប្រជាធិបតេយ្យឲ្យបាននៅក្នុងស្រុកខ្មែរពូសិក្សាថាស្រុកខ្មែរត្រូវការឲ្យប្រជាពលរដ្ឋយល់ជាមុនសិនអំពីប្រជាធិបតេយ្យដោយផ្អែកទៅលើប្រយោជន៍រួមប្រជាធិបតេយ្យនេះជាប្រយោជន៍រួមពូផ្អែកទៅលើចឹងពូដឹងថាថ្ងៃណាមួយដែលក្មួយចាប់បានអាចំណុចថាស្រុកខ្មែរត្រូវអញ្ចឹងមែនវ៉ៃបោះស្រាយតាមរបៀបហ្នឹងប្រយោជន៍រួមមែនវ៉ៃដល់ពេលនោះត្រូវចូលរួមទៅហើយប៉ុន្តែពូគិតទៀតពូថាបើពូត្រូវការកម្លាំងមនុស្សទាំងអស់មកក្នុងប្រទេសខ្មែរឲ្យយល់ពូថាបរាជ័យហ្មងពីព្រោះជាធម្មជាតិជាក់ស្ដែងមិនអាចមនុស្សណាឲ្យយល់ទាំងអស់ទេប៉ុន្តែពូយល់ថាពូត្រូវការតែ 50% បូក1ទេដើម្បីយល់ការងារហ្នឹងហើយធ្វើចលនាទៅរកទិសដៅរបស់យើងពូមិនជឿថាកូនខ្មែរឯណាឈាមថោកលើសពី 50% បូក1ទេពូយល់ថាកូនខ្មែរនៅមានកម្លាំងបញ្ញាបាធីអាចយល់បានលើសពី 50% បូក1បានពូចេញមកធ្វើដោយផ្អែកទៅលើទស្សនវិស័យដែលពូរកឃើញអ្នកខ្លះគេនិយាយថាយើងបានតែនិយាយអត់បានធ្វើក្មួយមើលគ្រូបង្រៀនឡើងទៅលើក្តារខៀនវាធ្វើអីវាតែនិយាយហ្នឹងនិយាយសួរតែ1ម៉ោងប៉ុន្មានគ្រូបកែ1ម៉ោង100ម៉ោង200តែនិយាយហ្នឹងតានិយាយផ្ដល់ជាចំណេះដឹងគឺទង្វើហើយជាទង្វើហើយនិយាយតែផ្ដល់ជាចំណេះដឹងគឺទង្វើហើយមួយចាប់ឲ្យបានប្រពុតលោកអត់ដែរធ្វើកឋិនទេប្រពុតលោកតែនិយាយដែរខ្លាយទៅជាព្រះសម្មាសម្ពុទ្ធគេគោរពអស់ក្នុងភពផែនដីសួរតែដោយសារអីតែដោយសារនិយាយតែដែរឃើញទេនិយាយជាទង្វើហើយនិយាយដែលផ្ដល់ប្រយោជន៍ដល់អ្នកស្ដាប់គឺទង្វើហើយអ្នកដែលអង្គុយរៀបរាប់បញ្ហាពិពណ៌នាស្រុកខ្មែរចេះស្រុកខ្មែរចោះរកកន្លែងចេញមិនឃើញជួនកាលមិនមែនត្រឹមតែរកប្រយោជន៍មិនឃើញទេខាតប្រយោជន៍ទៅទៀតល្អូពីរឿងប្រយោជន៍ច្រើនពេកធ្វើឲ្យខ្មែរធុញថប់ដល់ធុញថប់លែងចង់ស្ដាប់ដល់លែងចង់ស្ដាប់ទាំងឯងនៃបញ្យលឲ្យកើតចំណេះដឹងនេះទៀតឃើញខាតប្រយោជន៍ទាំងទេនិយាយឲ្យបានការអីនិយាយខ្លះទៀតនិយាយជាទស្សនៈអត់ភ្ជាប់ជាមួយទង្វើអានឹងក៏អត់ទស្សនវិស័យដែរតាមទស្សនៈខ្ញុំមេដឹកនាំខ្មែរត្រូវមានឆន្ទៈនយោបាយហើយដឹកនាំត្រូវអប់រំប្រជាពលរដ្ឋឲ្យមានចំណេះដឹងជាមុនហើយត្រូវកែប្រព័ន្ធច្បាប់ហើយកែប្រព័ន្ធតុលាការហើយកែវិស័យអប់រំផងដឹងយកទៅឲ្យពីណាធ្វើនិយាយភាសាហ្នឹងនឹងទស្សនៈក្មួយអត់មានទង្វើទេអត់ភ្ជាប់ជាមួយទង្វើដល់ពេលគេមកចោទយើងគេថាចុះហែងក៏និយាយដែរនិយាយមែនប៉ិនក្មួយស្ដាប់មើលរាល់ការនិយាយរបស់យើងអ្នកស្ដាប់បានជាប្រយោជន៍នៅបើអ្នកស្ដាប់បានជាប្រយោជន៍ហើយវាជាទង្វើហើយក្មួយត្រូវចាប់កន្លែងហ្នឹងឲ្យបានបញ្ញារបស់ក្មួយត្រូវបែងចែកអាល្អិតហ្នឹងឲ្យបានភាពខុសគ្នានៃការនិយាយពីបញ្ហាដើម្បីបង្កើតបញ្ហាថែមមកទៀតមនុស្សអញ្ចឹងគឺជាមនុស្សដែលបង្កើតបញ្ហាទី2និយាយអំពីទស្សនៈមនុស្សហ្នឹងក៏ប្រភេទមនុស្សអត់បានការដែរពីព្រោះទស្សនៈដែលប្រាសចាកទង្វើវាគ្រាន់តែចង់ដោយពួកក្មួយសម្ងាយសួរមើលចង់ឲ្យប្រទេសរីចម្រើនចង់ប៉ិនហើយជួយធ្វើអត់ធ្វើអត់ធ្វើហ្នឹងគឺធ្វើហើយធ្វើថ្ងៃថាធ្វើអត់ធ្វើហ្នឹងធ្វើឲ្យរឿងទៅដេកស្ងៀមស្ដាប់ចម្រៀងមើលទូទួលហ្នឹងវាធ្វើរឿងហ្នឹងធ្វើហើយធ្វើរឿងហ្នឹងដល់ធ្វើរឿងហ្នឹងវាចេញរឿងមកចង់ដល់ពេលយើងនិយាយដែលផ្ដល់ជាចំណេះដឹងឲ្យអ្នកស្ដាប់អានឹងជាទង្វើជាក់ស្ដែងក្មួយយកទៅពិចារណាតាំងនិយាយ3ប្រភេទហ្នឹងក្មួយរៀនពិចារណារកឲ្យឃើញពីភាពខុសគ្នាមិញពេលដែលក្មួយស្រីទាំងពីរនាក់និយាយពូរំភើបក្នុងចិត្តពូយល់ឃើញថាក្មួយមានការប្លែកច្រើនណាក្មួយមានការយល់ដឹងច្រើនណាឲ្យតែក្មួយព្យាយាមរៀនសូត្រអត់មានអីលើសពីខួរក្បាលទេក្មួយខួរក្បាលកូនអ្នកស្រែខួរក្បាលអ្នកអត់រៀនខួរក្បាលអ្នករៀនក្មួយឃើញអ្នកប្រាជ្ញនៅលើពិភពលោកអាខ្លះអាយុ7ឆ្នាំ8ឆ្នាំដែលគេយល់ឃើញថាវាមិនគួរមានចំណេះដឹងខ្ពស់យ៉ាងហ្នឹងទេទីបំផុតវាចេះលើសអាអ្នកអាយុ50 60ឆ្នាំដែលរៀនចេះទៀតវាអស្ចារ្យត្រង់ថាគេធ្វើមិនកើតចឹងណាមានន័យថាវាកូនក្មេងសោះដែលជាទូទៅមិនអាចចេះដឹងចំណេះដល់មនុស្សចាស់វាអាចទៅរួចដូចគ្នាមួយក្មួយទាំងក្មួយរៀនបានចំណេះដឹងតិចចាស់មិនអាចទៅប្រៀបធៀបជាមួយអ្នកដែលគេមានចំណេះដឹងច្រើនឲ្យតែក្មួយជាយាមពិចារណាដកខាត់ញយស្អីក៏ដោយកើតមកពីសមិទ្ធផលនៃការគិតទាំងអស់ក្មួយ
មួយរៀនគិតរៀនពិចារណាយូរចេះតែឃើញហ្មងតិចអាអ្នករៀនសញ្ញាបត្រធំមិនឈ្នះក្មួយពិចារណាឃើញដល់ពេលក្មួយពិចារណាឃើញក្មួយនឹងរៀបចំផ្លូវជីវិតរបស់ក្មួយដឹងថាអូជីវិតគេត្រូវរស់នៅតាមផ្លូវណាពេលហ្នឹងក្មួយមានលំនឹងក្នុងជីវិតហ្មងពេលចេញដំណើរទៅសូម្បីតែហូបបាយលើកមកលាភាចូលមាត់ក្មួយដឹងថាអូអញរស់ដើម្បីអីមនុស្សភាគច្រើនណាស់ក្មួយអើយដែលរកវិថីជីវិតអត់ឃើញរកវិថីជីវិតអត់ឃើញហ្មងពូចូលជ្រៅទៅបន្តិចអំពីរឿងបញ្ហាជីវិតមុននឹងចូលដល់បនបាបអីបន្តិចពូយល់ថានឹងមានប្រយោជន៍មានមនុស្សច្រើនណាស់ក្មួយដែលមិនស្គាល់អំពីតម្លៃនៃជីវិតក្មួយពិចារណាអញ្ចេះមានកតិមួយគេនិយាយថាស៊ីដើម្បីរស់មិនមែនរស់ដើម្បីស៊ីទេក្មួយយកទៅពិចារណាស៊ីដើម្បីរស់មិនមែនរស់ដើម្បីស៊ីទេបើមនុស្សរស់ដើម្បីស៊ីងាប់តែហ្មងទៅមកការអីរស់ដើម្បីតែស៊ីឥឡូវក្មួយយកទៅពិចារណាក្នុងជីវិតរបស់យើងរាល់ថ្ងៃមើលឆ្លោះប្រចាំងមើលតើអញរស់ដើម្បីស៊ីឬក៏ស៊ីដើម្បីរស់សប្ថ្ងៃក្មួយប្រាក់ខែ50-60របស់ក្មួយសឹងថារស់ដើម្បីស៊ីនេះដោយអត់មានន័យអីក្នុងជីវិតតទៅសោះក្មួយរន័យអីមិនឃើញដោយក្មួយជាគ្រឿងយន្តអញ្ចឹង50ហ្នឹងគេចាក់សាំងឲ្យក្មួយដើម្បីឲ្យក្មួយទៅធ្វើការឲ្យប្រយោជន៍ទៅគេដល់ពេលក្មួយធ្វើការឡើងកើតជីវិតរបស់ក្មួយទៅណាទៅគ្មានណាគិតគូរទេតោះតែក្មួយចូលរួមទាំងអស់គ្នាដើម្បីគិតគូរពីបញ្ហាហ្នឹងបានវាដោះស្រាយរួចសមិទ្ធផលរបស់សង្គមយើងនៅថ្ងៃនេះគឺជាការគិតរបស់ដូនតាយើងសមិទ្ធផលរបស់យើងនៅថ្ងៃនេះនិងថ្ងៃទៅមុខទៀតវាតាក់ទងជាមួយនឹងការគិតរបស់យើងរស់មិនមែនរស់ដើម្បីស៊ីទេគ្រាន់តែស៊ីដើម្បីរស់តើបាយសំខាន់ណាស់ក្មួយតើបាយសំខាន់ណាស់អត់ពីណាហ៊ានបដិសេធបាយសំខាន់ណាស់បាយសំខាន់ណាស់ក្មួយពីព្រោះគ្មានបាយជីវិតមិនអាចរស់នៅបានទេបាយសំខាន់ណាស់ក៏ប៉ុន្តែមិនមែនដោយសារបាយនោះវាសំខាន់ណាយើងត្រូវបូជាជីវិតអ្វីៗទាំងអស់ដើម្បីបាយទេបាយវាសំខាន់ប៉ុន្តែយើងមិនត្រូវបូជាជីវិតដើម្បីបាយទេហើយក្មួយឲ្យសប្ងៃក្មួយមើលក្មួយបូជាជីវិតដើម្បីអីក្មួយពិចារណាទៅតើអញ្ចឹងជាជីវិតមែនទេអត់ស៊ីដើម្បីរស់មិនមែនរស់ដើម្បីស៊ីទេបាយសំខាន់ណាស់ពីព្រោះបាយត្រូវត្រង់ជីវិតក៏ប៉ុន្តែបើសិនណាជាក្មួយបូជាជីវិតដើម្បីឲ្យបានបាយមកវិញជីវិតបែបហ្នឹងគឺជាជីវិតរស់ដើម្បីស៊ីហើយអត់មានបានប្រយោជន៍អីទេបាយពិតជាសំខាន់ក៏ប៉ុន្តែបើអ្នកឯងឲ្យខ្ញុំទៅធ្វើអ្វីមួយដែលក្បត់នឹងឧត្តមកតេដើម្បីតែបាយអានេះមានន័យថាខ្ញុំសុកចិត្តធ្វើអំពើអាក្រក់ដែលជាទោសសម្រាប់ខ្លួនឯងដើម្បីបាយរស់ធ្វើអីរស់ដើម្បីធ្វើសេចក្តីល្អជាប្រយោជន៍សម្រាប់យើងពីព្រោះជីវិតរបស់យើងក្នុងវត្តដាក់ឥឡូវទុកឲ្យយើងរស់យូរឧទាហរណ៍ថាយើងត្រូវនៅចុះនរកជាន់ទី5អាយុម៉ានថាអាយុ20ជាន់ទី5ដល់ពេលខ្លាចងាប់ពេកទៅធ្វើអំពើអាក្រក់រស់បាន80ឆ្នាំដល់ពេលសរុបទៅដល់គ្រប់80ឆ្នាំចុះឋាននរកជ្រៅជាងមុនទៀតប្រហែល50ជាន់នៅធ្វើអីនៅដើម្បីធ្វើឲ្យបានសេចក្តីល្អទៅមុខហើយឥឡូវលេងធ្វើឲ្យចុះកាន់តែជ្រៅទៅទៀតនៅធ្វើអីក្មួយត្រូវរៀនគិតស៊ីដើម្បីរស់មិនមែនរស់ដើម្បីស៊ីបាយសំខាន់ណាស់ក៏ប៉ុន្តែមិនត្រូវបូជាជីវិតដើម្បីបាយទេបើគ្រាន់តែបូជាជីវិតដើម្បីបាយចាំបាយរស់ធ្វើអីក្មួយងាប់ទៅស្រួលតែហ្មងបាយសំខាន់ព្រោះរឿងអីពីព្រោះយកមកស៊ីដើម្បីរស់យកអារស់នេះទៅធ្វើស្អីណអានឹងបានសំខាន់ណាសួរថាបាយសំខាន់ព្រោះរឿងអីគោលដៅរបស់យើងទៅអីសៀមរាបឯណោះសាំងវាសំខាន់ណាហេតុអីពីព្រោះយកមកចាក់ឡានឲ្យយើងដើម្បីឲ្យយើងបានទៅដល់សៀមរាបប៉ុន្តែគោលដៅរបស់យើងមិនសាំងទេណាក្មួយណសៀមរាបគោលដៅមួយត្រូវរៀនគិតបាយវាសំខាន់ណាសំខាន់ព្រោះអីថាព្រោះស៊ីដើម្បីឲ្យរស់យកអារស់ហ្នឹងទៅធ្វើអីណអាអីហ្នឹងចាំនិយាយគ្នាទៀតអាអីហ្នឹងទៅតារាដូចគ្នាជាមួយនឹងគ្រួសារក្រុមគ្រួសារក្មួយដូចគ្នាសេចក្តីស្នេហាដូចគ្នាក្មួយមនុស្សខ្លះក្មួយប្រៀបធៀបគ្រួសារចោះពូថាសំខាន់ប្រហែលបាយទៅចោះប៉ុន្តែពិតអន់ជាងបាយក្មួយបាយបើអត់ស៊ីងាប់គ្រួសារបើអត់ងាប់ទេប៉ុន្តែពូគិតថាប្រហែលបាយទៅចោះទុកវាឲ្យសំខាន់ថាបើអត់គ្រួសារងាប់ទៅចោះឥឡូវគ្រួសារហ្នឹងវាសំខាន់ប្រហែលបាយបើវាសំខាន់ប្រហែលបាយតើក្មួយត្រូវបូជាជីវិតដើម្បីគ្រួសារយ៉ាងម៉េចជីវិតបែបហ្នឹងដូចជីវិតរស់ដើម្បីបាយនេះគ្រួសារវាសំខាន់ណាស់យកគ្រួសារមកដើម្បីឲ្យការរស់នៅរបស់យើងមានសុភមង្គលឲ្យជីវិតរបស់យើងស្រស់ថ្លាយកជីវិតស្រស់ថ្លាទៅធ្វើអីនោះមួយទៀតឃើញទេអីនោះដែលយើងត្រូវនិយាយគ្នាដែលយើងត្រូវទៅសពថ្ងៃមនុស្សភាគច្រើនក្មួយបូជាជីវិតដើម្បីតែគ្រួសារហ្នឹងដដែលមកវិញទៀតអវិជ្ជារបស់មនុស្សមើលអត់ឃើញក្មួយធ្វើតាមចិត្តចង់តែប៉ុណ្ណឹងជាពិសេសគឺមនុស្សស្រីសពថ្ងៃមនុស្សភាគច្រើនក្មួយបូជាជីវិតដើម្បីតែគ្រួសារហ្នឹងដដែលមកវិញទៀតអវិជ្ជារបស់មនុស្សមើលអត់ឃើញក្មួយធ្វើតាមចិត្តចង់តែប៉ុណ្ណឹងជាពិសេសគឺមនុស្សស្រីក្មួយទៅបើកសភៅអ្នកប្រាជ្ញធំនៅលើលោកមើលតិចដែលជួបមនុស្សស្រីអ្នករកឃើញស្អីធំនៅលើលោកទាំងអស់សត្វមនុស្សប្រុសហេតុអីសេចក្តីអត្តឋានតាក់ទងជាមួយសេចក្តីអត្តឋានសេចក្តីបដិញ្ញាចិត្តក្នុងការតម្កល់ជីវិតដើម្បីបុព្វហេតុអីនោះណាមនុស្សស្រីអន់ទៅនឹងហ្មងមនុស្សស្រីតែរៀបអាពាហ៍ពិពាហ៍ភ្លាមគឺរៀបចំខ្លួនដើម្បីគ្រួសារបណ្ដោយវិលក្នុងចក្រាននឹងបណ្ដោយគឺសុកចិត្តដោយខ្លួនឯងហ្មងគ្មានអ្នកបខំទេបូជាអ្វីៗទាំងអស់ដើម្បីគ្រួសារនឹងបណ្ដោយគ្រួសារពិតជាសំខាន់ហើយក៏ប៉ុន្តែមិនត្រូវបូជាជីវិតដើម្បីគ្រួសារទេគ្រួសារវាសំខាន់ដូចបាយអញ្ចឹងសំខាន់ហើយស៊ីឲ្យមានជីវិត
ដើម្បីយកជីវិតទៅធ្វើអីដូចគ្នាគ្រួសារមានដើម្បីឲ្យមានសុភមង្គលឲ្យជីវិតរបស់យើងស្រស់ថ្លាដើម្បីបូជាដើម្បីបុព្វហេតុស្អីមួយទៀតឯណោះអាស្អីមួយទៀតឯណោះចាំយើងនិយាយគ្នាក្រោយបើសិនណាជាក្មួយបូជាអ្វីៗទាំងអស់ដើម្បីគ្រួសារយកទៅពិចារណាយូររន័យមិនឃើញទេរន័យនៃជីវិតមិនឃើញទេដូចម្ដេចទៅដែលហៅថាសេចក្តីស្នេហាពិតប្រាកដខ្មែរយើងដែលបែងចែកទេក្មួយអត់ដែលបែងចែកអំពីសេចក្តីស្នេហាពិតប្រាកដទេអាមួយគេហៅ passionate love អាមួយទៀតគេហៅ understanding love អា passionate love ហ្នឹងគឺមានន័យថាឃើញមុខគ្នាភ្លាមស្រឡាញ់ផ្លែតហ្មងដោយសារចំណងផ្លូវភេទហ្នឹងយើងអត់បានចាប់អារម្មណ៍ទេឃើញគ្នាភ្លាមត្រូវចិត្តគ្នាស្រឡាញ់គ្នាបណ្ដោយសួរថាស្រឡាញ់ដោយសារអីថាស្រឡាញ់ដោយសារចិត្តស្រឡាញ់កុំឆ្ងល់ច្រើនពេកកុំសួរច្រើនពេកស្រឡាញ់ព្រោះតែខ្ញុំស្រឡាញ់ឃើញមុខឯងវាស្រឡាញ់ធ្វើម៉េចអូបើថាស្រឡាញ់របៀបហ្នឹងក៏វាបាត់ទៅវិញនៅពេលដែលចិត្តអស់សេចក្តីស្រឡាញ់ដែរកាលពីស្រឡាញ់ព្រោះចិត្តស្រឡាញ់ដល់ពេលការឈប់ស្រឡាញ់ព្រោះតែចិត្តឈប់ស្រឡាញ់ព្រោះមនុស្សនឹងធ្វើតាមចិត្តទៅហើយសេចក្តីស្រឡាញ់បែបហ្នឹងគេហៅ passionate love សេចក្តីស្នេហាដែលកើតមកពីចំណងតណ្ហាសេចក្តីស្នេហាបែបហ្នឹងបើតាមអ្នកប្រាជ្ញពិចារណាអត់មានតម្លៃអីបន្តិចក្មួយគ្មានតម្លៃអីបន្តិចហើយដល់ពេលអា passionate love ហ្នឹងអាសេចក្តីស្រឡាញ់ដោយការរំជួលចិត្តឃើញយ៉ាងហ្នឹងស្អាតឬក៏ត្រូវចិត្តរបស់ខ្លួនហ្នឹងស្រឡាញ់ផ្លឹបឃើញបរោះហ្នឹងត្រូវចិត្តរបស់ខ្លួនស្រឡាញ់ផ្លឹបហ្នឹងក្មួយឯងចាំមើលដល់ពេលវាអស់វិញអស់ដែរកាលពីស្រឡាញ់ហ្នឹងយកទៅអាដៃអាអីសម្រក់ឈាមអូកកគ្នាទៅស្បត់ទៅអីព្រះអង្គដងកាលអីចឹងរួមមួយគ្នាមកជីវិតអីចឹងប៉ុន្តែដល់ពេលវាអស់សេចក្តីស្រឡាញ់ចុះបងឯងចុះអូនឯងកាលពីមុនបានសន្យាមួយបងអាសន្យាទៅចុះបងឯងថាបើក្បត់ឲ្យខ្ញុំជេរអីអាចជេរទៅឥឡូវជេរទៅខ្ញុំមិនខឹងណាខ្ញុំមិនមកជេរណាជេរទៅបើអស់សេចក្តីស្រឡាញ់ពីព្រោះកាលពីស្រឡាញ់ក៏ធ្វើតាមចិត្តដល់ពេលចិត្តវាអស់សេចក្តីស្រឡាញ់ធ្វើតាមចិត្តទៀតអានឹងគេហៅ passionate love សេចក្តីស្នេហាបែបហ្នឹងគ្មានតម្លៃទេសេចក្តីស្នេហារបស់ជនសាមញ្ញហើយមហាសាមញ្ញសេចក្តីស្នេហាអញ្ចឹងគេមិនដែលកត់ត្រាចូលក្នុងប្រវត្តិសាស្ត្រទេសេចក្តីស្នេហាអញ្ចឹងគេមិនដែលយកមកធ្វើជារឿងទេបើយកមកធ្វើជារឿងក៏អត់ល្អមើលដែរដែលហៅថាសេចក្តីស្នេហាដែលមានតម្លៃពិតប្រាកដគឺ understanding love សេចក្តីស្នេហាដែលកើតមកអំពីការយល់ដោយពូនិយាយខាងដើមអញ្ចឹងថាជីវិតគ្រួសារជីវិតស្នេហាវាសំខាន់ហើយក៏ប៉ុន្តែយើងមិនត្រូវបូជាអ្វីៗទាំងអស់ដើម្បីសេចក្តីស្នេហាទេពីព្រោះវារកតម្លៃមិនឃើញបើសេចក្តីស្នេហាវាដូចជាសាំងឧទាហរណ៍ដូចមិញអញ្ចឹងថាគោលដៅរបស់យើងណសៀមរាបប៉ុន្តែសេចក្តីស្នេហាដូចជាសាំងចាក់ក្នុងឡានដើម្បីឲ្យយើងទៅដល់សៀមរាបសេចក្តីស្នេហាបែបហ្នឹងគួររក្សាទុកណាស់ពីព្រោះឯគោលដៅរបស់យើងនៅសៀមរាបឯណោះពីរនាក់ប្តីប្រពន្ធចូលរួមគ្នាដើម្បីបង្កើតបុព្វហេតុនៃជីវិតដ៏ត្រឹមត្រូវមួយដែលយើងបានពិភាក្សាគ្នាថាតើជីវិតគ្រួសារជីវិតសម្ព័ន្ធភាពស្នេហារបស់យើងបង្កើតឡើងដើម្បីអ្វីដើម្បីបុព្វហេតុជីវិតមួយដែលយើងគិតគួរដោយប្រពុតពីរនាក់នាងពុំពីធ្វើពេទ្យដើរចាក់ថ្នាំឲ្យគេប្រពុតលោកកូនស្ដាច់លោកដើរចែកអំណោយពុំពីអាណិតពេកឃើញប្រជាពលរដ្ឋដែលមានទុកមួយថ្ងៃគិតតែពីរឿងព្យាបាលគេមានពេលខ្លះសមត្ថភាពរបស់ពុំពីព្យាបាលអត់បានគេជំងឺឈឺខ្លាំងពេកស្លាប់ទៅយំសែកប្រពុតចែកអំណោយចែកកាន់តែច្រើនកាន់តែក្រពីរនាក់ហ្នឹងក៏លេចឃើញគ្នាស្រឡាញ់មួយដើរចែកអំណោយមួយទៀតដើរចាក់ថ្នាំក៏លេចឃើញគ្នាស្រឡាញ់ដល់ពេលស្រឡាញ់រៀបការមកនៅតែធ្វើសកម្មភាពអញ្ចឹងដដែលដល់ពេលយប់ដេកជាមួយគ្នាពុំពីមើលគេមិនជាពីថ្ងៃគឺស្លាប់ទៅដល់ពេលអញ្ចឹងមកដេកជាមួយប្រពុតពិភាក្សាថាឥឡូវបងជួយដោះស្រាយបញ្ហាក្នុងដួងចិត្តអូនខំប្រឹងព្យាបាលដល់អ្នកដទៃប៉ុន្តែដៃអូនតែពីរមិនអាចមើលអ្នកជំងឺតាន់ទេពីព្រោះអ្នកស្លាប់ពីច្រើនពេកអូនមិនអាចជួយអ្នកដទៃឲ្យផុតពីសេចក្តីស្លាប់បានសូមឲ្យបងជួយរកមធ្យោបាយដោះស្រាយបញ្ហាកង្វល់ក្នុងចិត្តអូនផងប្រពន្ធលោកប្រាប់ថាបងក៏អញ្ចឹងដែរបងក៏រកវិធីដោះស្រាយមិនបានដែរយើងយកវិធីដែលយើងកំពុងធ្វើសប្តាហ៍ថ្ងៃនឹងធ្វើបណ្ដាសិនទៅអូនក៏ប៉ុន្តែបងយល់ថាផ្លូវរបស់យើងដើម្បីជួយរំដោះទុក្ខរបស់សត្វលោកប្រហែលជាខុសហើយអូនបងចែកអំណោយចែកបណ្ណាទៅអ្នកក្រនៅតែមានស្អែកឡើងចែកទៀតចែកនៅអ្នកក្រនៅតែមានពេញទឹកពេញដីដូច្នេះវិធីដែលយើងជួយសត្វលោកប្រហែលជាខុសហើយពុំពីអូនក៏ប៉ុន្តែយើងរកវិធីមិនឃើញយើងធ្វើតាមនឹងសិនទៅប្រពន្ធលោកថាចាំទុកឱកាសឲ្យបងស្វែងរកមធ្យោបាយដើម្បីជួយសត្វលោកទៀតមធ្យោបាយដោយពុំពីជួយចាក់ថ្នាំប្រពុតជួយចែកអំណោយប្រហែលជាមិនមែនជាវិធីជួយសត្វលោកទេជីវិតប្តីប្រពន្ធពីរនាក់ហ្នឹងបូជាដើម្បីបុព្វហេតុមួយនោះគឺការត្រាស់ដឹងដើម្បីជួយសត្វលោកឃើញជីវិតបែបហ្នឹងសំខាន់ណាស់មានជីវិតពីរនាក់ហ្នឹងដូចមានបាយហូបចឹងណាវាជាបាយហូបវាជាសង្ចាក់ដើម្បីឲ្យដល់អាទិសដៅមួយនោះការពិតអាទិសដៅមួយនោះគឺជាការតម្កល់ជីវិតដើម្បីនោះអាទិសដៅដែលយើងចង់ទៅគឺការរំដោះទុក្ខរបស់សត្វលោកនោះទិសដៅនោះពុំពីមួយប្រពុតនឹងជួបគ្នាគ្រប់ជាតិទាំងអស់ដោយសារការបូជាជីវិតដើម្បីបុព្វហេតុអ្នកដទៃនោះឆ្ងាយនោះប៉ុន្តែសួរថាហេតុអ្វីបានជាពុំពីជាមួយប្រពុតនឹងជួបគ្នាសំខាន់ពីព្រោះបុព្វហេតុរួមគ្នានោះបើមិនសំខាន់ហ្មងឧបមាថាយើងចង់ទៅសៀមរាបសាំងមិនសំខាន់ហ្មងប៉ុន្តែមិនមែនដើម្បីសាំងទេណាបាយស៊ីឲ្យមានកម្លាំងដើម្បីទៅសៀមរាបអញ្ចឹងបាយមិនសំខាន់ហ្មងសំខាន់ណាប៉ុន្តែមិនមែនដើម្បីបាយទេណាគឺដើម្បីទៅសៀមរាបសេចក្តីស្នេហារបស់យើងទាំងពីរសំខាន់ណាហេតុអីបានសំខាន់ពីព្រោះមានតែកម្លាំងរបស់យើងទាំងពីរទេដែលអាចផ្គប់គ្នាសម្រាប់ដល់គោលដៅអាគោលដៅដែលយើងតម្កល់ជីវិតដើម្បី
ហើយសពថ្ងៃយើងបូជាជីវិតទាំងអស់ដើម្បីគ្រួសារដដែលដើម្បីតែប៉ុណ្ណឹងតែនឹងដែលគេហៅ passionate love សេចក្តីស្នេហាឃើញដោយតណ្ហាវាអត់មានឧត្តមកតេនៅក្នុងហ្នឹងប្រពុតជាមួយនាងពំពាសេចក្តីស្នេហាបែបហ្នឹងនៅយូរអង្វែងពីព្រោះអីពីព្រោះគេបានតម្កល់បុព្វហេតុសម្រាប់ជីវិតគេគឺការត្រាស់ដឹងដើម្បីជួយសត្វលោកឯណោះជាគោលដៅចុងក្រោយគោលដៅនោះអាចសម្រេចបានលុះត្រាតែមានសេចក្តីស្នេហាអញ្ចឹងសេចក្តីស្នេហាហ្នឹងមិនសំខាន់យ៉ាងម៉េចប៉ុន្តែនៅក្នុងក្រុមគ្រួសារយើងក្មួយទៅឆែកមើលកម្រប្តីប្រពន្ធកម្រអោបគ្នានៅជាមួយគ្នាដើម្បីលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបុព្វហេតុដែលជាគោលដៅជាឧត្តមកតេបើមនុស្សប្រុសហ្នឹងមានឧត្តមកតេទៅមុខហ្នឹងត្រូវរួញដោយសារមនុស្សស្រីហ្នឹងទាញបងឯងទៅធ្វើអីរឿងអញ្ចឹងបើថាទៅឲ្យបានតំណាងរាបើអត់បានតំណាងរាទៅធ្វើអីស្រីធម្មតាក៏ដូចភ្នំដោយអាប់រ៉ាហាំក៏ថាព្រះប្រហែលជាពេញចិត្តមនុស្សប្រភេទហ្នឹងបានបង្កើតមនុស្សប្រភេទហ្នឹងពេញផែនដីយ៉ាងដល់ពេល understanding love សេចក្តីស្នេហារបស់គេហួសពីប្តីប្រពន្ធវាទៅជាបងប្អូនហួសពីបងប្អូនវាទៅជាមិត្តភក្តិហួសពីមិត្តភក្តិវាទៅជាម៉ែឪថែរក្សាគ្នាទៅវិញទៅមកដូចម៉ែដូចឪពីព្រោះអីបានថែរក្សាសេចក្តីស្នេហាទុកពីព្រោះសេចក្តីស្នេហានេះគឺជាបុព្វហេតុនាំឲ្យកើតទៅដល់បុព្វហេតុសម្រាប់ជីវិតរបស់គេសេចក្តីស្នេហាបែបហ្នឹងត្រូវបានគេចារទុកក្នុងប្រវត្តិសាស្ត្រកម្រក្មួយកម្រមនុស្សស្រីដែលហ៊ានលះបង់ប្រយោជន៍ផ្ទាល់ខ្លួនមកចូលរួមក្នុងបុព្វហេតុជីវិតជាមួយគ្រួសារកម្រមនុស្សស្រីច្រើនតែទាញអញ្ចឹងបាននៅក្នុងសភៅកម្រឃើញមនុស្សស្រីខ្លាចទៅជាអ្នកប្រាជ្ញពីព្រោះសេចក្តីអត្តឋានទៀតហេតុអីបានគ្នារកសេចក្តីអត្តឋានមិនឃើញពីព្រោះអត់មានពីណាបញ្យល់រកតម្លៃជីវិតអត់ឃើញដល់ពេលណាយើងពិចារណាអញ្ចឹងយូរទៅចិត្តពិចារណាវាជ្រាបចូលក្នុងបេះដូងរបស់យើងដល់ជ្រាបចូលបេះដូងរបស់យើងយល់ថាអូជីវិតដ៏អស្ចារ្យគឺអញ្ចឹងហ្នឹងហើយគេហៅ understanding love សេចក្តីស្នេហាអញ្ចឹងងាយប្រឆាទេក្មួយពីព្រោះបុព្វហេតុជីវិតវាអត់ទាន់ដល់សេចក្តីស្នេហានេះកើតមានដើម្បីបុព្វហេតុជីវិតគោលដៅនោះចង់សម្រេចបានលុះត្រាតែមានសេចក្តីស្នេហានឹងកើតមានឡើងដូច្នេះពេលល្ងាចអីចឹងវាចេះបង្កើតកម្មវិធីជួបប្រពន្ធវានាំប្រពន្ធវាដើរលេងនាំអីចឹងរំលឹកអនុស្សាវរីយ៍របស់វាអីចេះចុះចឹងទៅដើម្បីឲ្យកើតសេចក្តីស្នេហានៅដដែលពីព្រោះសេចក្តីស្នេហានេះវាសំខាន់ណាស់សម្រាប់បុព្វហេតុជីវិតឯណោះហើយបើយើងធ្វើ passionate love សេចក្តីស្នេហាដូចផ្ទះផ្ទប់អញ្ចឹងផ្ទះបាញ់អញ្ចឹងក៏លេឃើញលៀមឡាញ់ផ្លែតអញ្ចឹងថ្ងៃណាអស់សេចក្តីស្នេហាអស់ទៅសម្បូរកោដូចភ្នំសេចក្តីស្នេហារបៀបនោះមិនមែនជាសេចក្តីស្នេហាពិតទេសេចក្តីស្នេហាដែលមានតម្លៃពិតប្រាកដគឺការលះបង់ចូលរួមគ្នាដោយការយល់ដើម្បីបុព្វហេតុជីវិតមួយនោះអញ្ចឹងសេចក្តីស្នេហាបែបហ្នឹងគួររក្សាទុកណាសេចក្តីស្នេហាបែបហ្នឹងដែលជាសេចក្តីស្នេហាមានតម្លៃសម្រាប់មនុស្សអ្នកខ្លះឃើញគេលះបង់ដើម្បីបុព្វហេតុអ្នកដទៃសើចដូចអ្នកប្រាជ្ញជនជាតិអីស៊ុយអែតចឹងគាត់ជាអ្នកគណិតវិទ្យាល្បីគាត់ល្បីមែនតើប៉ុន្តែគាត់នៅក្នុងខ្ទមស្រែណាតូចឯណោះហើយគាត់ចេះតែបោះពុំសភៅនឹងបញ្ចេញទៅរាប់ឆ្នាំ20 30 40ឆ្នាំបានគាត់ល្បីមែនតើថាសភៅគាត់ល្អមែនតើល្បីដល់ស្ដាច់ដល់ល្បីដល់ស្ដាច់គាត់មើលសភៅហ្នឹងទៅគេទៅសើអំពីគុណសម្បត្តិពីតម្លៃនៃការយល់ដឹងរបស់គាត់តាមរយៈសភៅហ្នឹងស្ដាច់ចង់ឲ្យរង្វាន់ទៅបុគ្គលហ្នឹងរកអត់ឃើញធ្វើពិធីបុគ្គលរង្វាន់ហ្នឹងរកអត់ឃើញហ្នឹងគាត់នៅណាបើគាត់មិនដែលបង្ហាញយើងអំពីអាស័យដ្ឋានរបស់គាត់ផងរកចុះរកឡើងរកមិនឃើញដល់ពេលរកមិនឃើញគេរកតាមរបៀបការបង់ពន្ធពីព្រោះមនុស្សម្នាក់នៅស្រុកគេបង់ពន្ធណាគេឆែករកឈ្មោះគាត់តាមការបង់ពន្ធដើម្បីរកអាស័យដ្ឋានគាត់រកឃើញគាត់នៅឯណានោះវាលដាច់សយ៉ាលកណ្ដាលព្រៃភ្នំឯណានោះសតអ្នកធំអ្នកមានមុខមាត់អ្នកប្រាជ្ញអ្នកអីរដ្ឋមន្ត្រីរដ្ឋអីគឺជិះឡានគោទៅដល់កន្លែងគាត់ហ្នឹងពីព្រោះគេផ្ដល់តម្លៃឲ្យគាត់គាត់ជាអ្នកប្រាជ្ញដល់ពេលទៅដល់ឃើញផ្ទះគាត់គេរឺតធូងឃើញកូនខ្ទមមួយទូចហើយរស់នៅមហាសាមញ្ញដល់ពេលចុះជួបមុខគាត់គេលាន់មាត់គេថាអូជាអ្នកប្រាជ្ញមួយដែលល្បីល្បាញបានមេដាយអេសរិយយុទ្ធធ្វើឲ្យមនុស្សទាំងអស់នៅក្នុងពិភពលោកហ្នឹងបានសោយសុខអំពីស្នាដៃរបស់គាត់មិនតិចទេហើយហេតុអ្វីបានជាការខិតខំរបស់គាត់ហ្នឹងมันបានផ្ដល់មកឲ្យគាត់វិញនៅជីវិតដ៏ធូរធារមួយមិនក៏ជីវិតគាត់ក៏ក្រតោកយ៉ាក់ម្លេះចាប់គាត់មើលមុខគេថ្មគាត់ថាម៉េចគាត់ថាអូវិទ្យាសាស្ត្រមួយដែលកើតមកពីការបូជាមួយហ្នឹងគឺដើម្បីបុព្វហេតុជីវិតសម្រាប់ខ្លួនឯងឲ្យគ្រាន់តែមានជីវភាពធូរធារទេចុងគាត់ថាបើសិនណាជាគ្រាន់តែដើម្បីជីវភាពធូរធាររបស់គាត់ហ្នឹងគាត់អាចទៅរកផ្លូវផ្សេងមិនចាំបាច់ធ្វើតាមផ្លូវហ្នឹងទេអាចមានស្រួលជាងនឹងផងមិនចាំបាច់ទៅតាមផ្លូវហ្នឹងតោះសោះហើយគាត់ក៏គ្មានត្រូវការអីមានព្រោះគាត់មានសេចក្តីប្រាថ្នាតិចចង្អប់ហ្នឹងគាត់អាចរកកន្លែងណាស្រួលមួយទៀតបានណាមិនបាច់ទាំងរកស៊ីអីផងក៏គាត់រស់ស្រួលដែរហើយបើសិនណាជាគាត់ចង់មានបានដូចគេគាត់ទៅរកផ្លូវផ្សេងហ្នឹងតម្លៃនៃការលះបង់របស់គាត់គឺដើម្បីបុព្វហេតុអ្នកទាំងអស់គ្នានោះតើដែលគាត់មានតម្លៃបើសិនណាជាគាត់បូជាបុព្វហេតុហ្នឹងដើម្បីទទួលបានមកវិញនៅលុយនៅកាក់នៅភាពសំណុកសុខស្រួលរបស់ខ្លួនតម្លៃរបស់គាត់បាត់ទៅហើយមានអីគាត់ថាគាត់ប្រហែលជាមិនបានចំណាយកម្លាំងនៅទីនេះរាប់ឆ្នាំដើម្បីធ្វើបាបខ្លួនឯងទាំងយប់ទាំងថ្ងៃដើម្បីស្រាវជ្រាវបើសិនណាជាដើម្បីព្រមតែបុព្វហេតុខ្លួនឯងគាត់មិនលះបង់ដល់ម្លឹងទេដើម្បីបុព្វហេតុអ្នកដទៃតើបានជាគាត់លះបង់ដល់កម្រិតហ្នឹងក្មួយឯងឃើញដល់ពេលស្នាដៃរបស់គាត់គឺសុទ្ធតែហ្មងនៅក្នុងស្នាដៃរបស់គាត់គឺសុទ្ធតែប្រយោជន៍អ្នកដទៃហ្មងគ្មានរកឃើញប្រយោជន៍គាត់នៅក្នុងសភៅរបស់គាត់មួយទេគ្មានរកឃើញទេមនុស្សអញ្ចឹងដែលជា
ជំនួសដែលគួរឲ្យគោរពឃើញទេបូជាជីវិតដើម្បីបុព្វហេតុអ្នកដទៃនងហើយដែលគេហៅថាទៀនណាក្មួយនងឯទៀនមានន័យថាចាក់គៈហ្មងជួយចឹងទៅចឹងហ្មងអានិសង្សកើតពីទៀនខ្ពស់ណាក្មួយទៅជាតិក្រោយនឹងកើតទៅជាសត្វអីទេកើតទៅជាសត្វក្នុងសួគ៌ហ្មងពីព្រោះចិត្តរបស់គាត់ល្អណាស់ព្រះពុទ្ធថាខ្លួនជាមនុស្សចិត្តជាទេវតានងហើយហៅថាបុណ្យទៀនទាំងអស់នេះបកប្រែមកថាជួយអ្នកដទៃជួយទៅចឹងហ្មងណាជួយអត់មានចង់បានអីទេបើសិនណាជាអ្នកដែលមិនទាន់មានចិត្តចង់ជួយគេអ្នកត្រូវទៅធ្វើបុណ្យរៀនធ្វើបុណ្យដើម្បីឲ្យចិត្តនឹងជួយបើតែធ្វើអស់លុយ$100 $200អស់លុយ$10000 $20000អស់លុយ$1លានប៉ុន្តែចិត្តរបស់យើងមកវិញនៅតែអត់មានបំណងចង់ជួយឯណាដដែលនៅតែស្មើដូចតែពីមុនអត់មានចេះអាណិតអាសូរគេដដែលអាលុយ$1លាន$2លានអស់ទៅគ្មានបានការអីទេចិត្តនៅដដែលប៉ុន្តែបើចិត្តយើងល្អចង់ជួយអ្នកដទៃទោះបីគ្មានលុយក៏ដោយចិត្តនឹងហើយគឺជាចិត្តល្អនឹងហើយគឺជាចិត្តសត្វក្នុងថ្នាក់ខ្ពស់ចិត្តសត្វក្នុងថ្នាក់ខ្ពស់នឹងហើយដែលទៅចិត្តនៅក្នុងទីខ្ពស់ដែលពុទ្ធលោកប្រាប់ណាធ្វើបុណ្យដើម្បីឲ្យចិត្តល្អចិត្តអាណិតអាសូរចិត្តដែលល្អគឺចិត្តប្រកបដោយធម្មជាតិធម៌មេត្តាករុណាមុទិតាឧបេក្ខាធម្មជាតិនឹងឲ្យទៅដុសចូលក្នុងចិត្តបុគ្គលណាបុគ្គលនឹងកើតក្នុងទីខ្ពស់ចុះបើយើងទៅធ្វើអស់លុយ$1លាន$2លាន$3លានប៉ុន្តែចិត្តយើងមកវិញនៅតែអាក្រក់ដដែលធ្វើដើម្បីឲ្យចិត្តល្អណាដើម្បីឲ្យចិត្តយើងប្រកបមេត្តាករុណាមុទិតាឧបេក្ខាណាបើចិត្តយើងអត់ប្រកបដដែលអញ្ចឹងអស់លុយទៅទេអត់ប្រយោជន៍ទេតែធ្វើបុណ្យមានន័យថាចាគៈហ្នឹងគឺឲ្យអស់ធម្មជាតិកំណាញ់ពីក្នុងចិត្តទៀនគឺដើម្បីអស់កំណាញ់ឲ្យស្អីក៏ដោយក្មួយឲ្យជាលុយក៏បានឲ្យជារបស់ក៏បានឲ្យជាធម្មទាននៃពូអញ្ចឹងក៏បានដែរហ្នឹងក៏បន់ដែរឲ្យតែក្នុងបំណងពូចាក់គៈប៉ុន្តែបើក្នុងបំណងពូថាចង់ឲ្យគេស្រឡាញ់ឲ្យគេបោះឆ្នោតមកវិញគ្មានបន់នេះទេហើយអាកំណត់បែបហ្នឹងអត់មានពីណាដឹងទេក្មួយមានក្នុងចិត្តយើងទេប៉ុន្តែពេលយើងដឹងពីធម្មជាតិយើងដឹងថាអូបើចង់បានត្រឡប់មកវិញអញ្ចឹងវាបាបខ្លួនយើងទេវាអត់មានពីណាដឹងមែនប៉ុន្តែយើងគឺបាបខ្លួនយើងតាដូចយើងនៅក្នុងកតុបហើយយើងលួចយកអាចមកលាបមុខខ្លួនឯងអញ្ចឹងយកលាមកយកទឹកម៉ូតមកជះលើខ្លួនឯងអញ្ចឹងហើយអួតប្រាប់គេថាគ្មានណាដឹងសោះជះទៅអីក្មួយលួចធ្វើអំពើអាក្រក់ទៅអីបើធ្វើអំពើអាក្រក់ចំពោះអ្នកដទៃធ្វើអំពើអាក្រក់ចំពោះខ្លួនឯងហ្នឹងចាក់គៈចេញទៅបានបន់ណាក្មួយពាក្យថាទៀនមានន័យថាជួយទៀនមានពីរប្រភេទមានធម្មទៀនមានអមិសទៀនគឺវត្ថុធម្មទៀនគឺពាក្យសម្ដីចេញទៅជួយអ្នកដទៃហើយក្មួយសម្គាល់មើលដែរបងថាមិញអ្នកប្រាជ្ញសុយអែតហ្នឹងគាត់ក្រណាស់គាត់បានបោះពុំសភៅស្អីហ្នឹងប៉ុន្តែបងអូនចង់សួរថាបើគាត់ក្រអញ្ចឹងគាត់មានលទ្ធភាពមានលុយអីដើម្បីធ្វើការបោះពុំនៅចំណេះដឹងរបស់គាត់ហ្នឹងទៅដល់ប្រជាពលរដ្ឋនៃប្រទេសដែលគាត់បានឆ្លាញ់ហ្នឹងដើម្បីផ្ដល់ជាចំណេះដឹងដល់ប្រជាពលរដ្ឋហ្នឹងបងអូនសូមកាត់ប្រសាសន៍បងសូមសួរតំណឹងតិចវាស្តៀងតាំងរឿងដុកទ័រដែលព្យាបាលគេដោយអត់ចង់បានលុយបើអត់ចង់បានលុយគាត់យកមកធ្វើអីថាគាត់ដឹងក្នុងចិត្តគាត់ហ្មងគាត់ថាគាត់យកមកតែមករស់ហ្នឹងស៊ីដើម្បីរស់ហើយដើម្បីយកកម្លាំងទៅធ្វើទៀតហ្នឹងគាត់យកតែប៉ុណ្ណឹងដូចគ្នាជាមួយគាត់ដែរគាត់លក់គាត់ដូរអីចឹងដែរសភៅរបស់គាត់ហ្នឹងប៉ុន្តែគាត់យកមកតែបើល្មមសម្រាប់តែធ្វើពិសោធន៍ធ្វើអីក្នុងចិត្តរបស់គាត់ហ្នឹងគឺដឹងខ្លួនគាត់ហ្មងបែបពីណាប្រាប់ទេគាត់ដែរយកលើមកទេគាត់យកមកតែល្មមបោះពុំសភៅសាវជើងបន្តទៅទៀតអីបន្តទៅទៀតគាត់សុបាយហ្នឹងអញ្ចឹងគាត់ថាជីវិតគឺត្រូវបូជាដើម្បីបុព្វហេតុអញ្ចឹងគាត់មានបុព្វហេតុដើម្បីរស់បើសិនណាជាគ្មានបុព្វហេតុដើម្បីរស់គាត់ងាប់បាត់ទៅហើយបើរស់ដើម្បីតែស៊ីដើម្បីតែសុបាយដើម្បីតែដើរលេងគាត់ងាប់បាត់ទៅហើយវាគ្មានបុព្វហេតុដើម្បីរស់វាគ្មានហេតុផលដែលសមរម្យគួរនឹងរស់ដើម្បីវានោះវាអត់មានហើយមនុស្សខ្មែរយើងអត់អញ្ចឹងផងជនជាតិមួយដែលអត់សម្បូរទៅដោយបុគ្គលដែលលះបង់ដើម្បីបុព្វហេតុជីវិតដ៏ត្រឹមត្រូវមួយនឹងហើយដែលជនជាតិនឹងនៅត្រឹមប៉ុណ្ណឹងគេថាបេះដូងអ្នកប្រាជ្ញចិញ្ចាចចាំងផែនដីរស់អត់ចង់បានអ្វីសាងលោកីដោយក្តីមេត្តាប៉ុន្តែពីលខ្លៅមើលឃើញទៅដូចជាបន្លាវាខំកាប់ឆ្ការទុកឲ្យលោកកាងងឹតសូនឈឹងពិភពលោកដែលរស់ប្រះចាអ្នកប្រាជ្ញងឹតណាស់មួយប៉ុន្តែអ្នកប្រាជ្ញហ្នឹងភាគច្រើនណាគឺស្លាប់ដោយសារតែស្នាដៃបុគ្គលពីលទេពីព្រោះពាក្យសម្ដីរបស់លោកទៅធ្វើឲ្យពួកពីលរស់ស៊ីលែងបានបោកគេលែងកើតដល់ពេលអញ្ចឹងវាជាសត្រូវរបស់ជនពីលដូច Martin Luther King គាត់ស្លាប់ដោយសារគេបាញ់មហាត្មគុន្ធីមិនស្លាប់ដោយគេបាញ់បើទោះបីជាមិនស្លាប់ពួកនឹងត្រូវបានគេបៀតបៀនញឹកញាប់ណាស់ពួកអ្នកប្រាជ្ញធំៗលើលោកញឹកញាប់ណាស់ក៏ប៉ុន្តែដោយធម្មជាតិនៃការជួយវាដុសស្អិតជាប់នៅក្នុងខ្លួនគាត់ដូចថាអំពៅអញ្ចឹងគេវាយវាឲ្យឈប់ផ្អែមវាឈប់លែងកើតហើយវាជាធម្មជាតិដែលដុសស្អិតនៅក្នុងចិត្តរបស់វាដែរទោះបីជាគេចាប់ដាក់គុកប្រមាណដងក៏ដោយក៏នៅតែធ្វើសេចក្តីល្អដដែលជាដដែលអត់ដែរឈប់ទេត្រង់ចំណុចហ្នឹងក្មួយត្រូវយកទៅពិចារណាអំពីខ្លួនយើងរៀនធ្វើអ្វីខ្លះដើម្បីឲ្យជីវិតរបស់យើងនឹងមានបុព្វហេតុត្រឹមត្រូវដើម្បីរស់ហើយសង្គមយើងបើពោពេញទៅដោយមនុស្សអញ្ចឹងពូប្រើពាក្យថាពោពេញហ្នឹងវាមិនមែនថាដល់ទៅ 50% អីទេមនុស្សសាមញ្ញ 50% អញ្ចឹងចោះឲ្យតែមានពួកអ្នកប្រាជ្ញអ្នកបូជាជីវិតដើម្បីបុព្វហេតុអ្នកដទៃតាម20 50 60នាក់ទៅហើយសង្គមទៅហើយគេថា mind turn the world ចិត្តរបស់យើងនេះអាចដូរពិភពលោកបានដំបូងដៃចេញទៅពីមនុស្សម្នាក់តើគំនិតទាំងអស់ដែលជឿនលឿននៅលើលោកចេញទៅពីមនុស្សម្នាក់ទៅប៉ុន្តែយកទៅបញ្យល់គេយូរទៅដោយសារគំនិតរបស់អ្នកប្រាជ្ញទាំងអស់ហ្នឹងវាអត់មានប្រកបពឹសពុលគំនិតរបស់អ្នកប្រាជ្ញសុទ្ធតែជាប្រយោជន៍របស់មនុស្សទូទៅដល់ពេលមនុស្សស្ដាប់យូរទៅប្រែទាំងអស់ពិភពលោកប៉ុន្តែអាគំនិតបែបហ្នឹងអាចចេញទៅរួចអាចចេញទៅជាសុទ្ធកើតតែតបបេះដូងបុគ្គលហ្នឹងសុទ្ធណាស់
សុទ្ធមកពីក្នុងចិត្តចឹងបានពូនិយាយថាដំបូងដៃត្រូវមានសេចក្តីស្រឡាញ់ស្មោះត្រង់ជាសេចក្តីស្រឡាញ់ដិតដាមពីក្នុងចិត្តចំពោះជនជាតិខ្លួនឯងអានឹងតិចបំផុតមិនប្រពុតលោកណកសកលមនុស្សទាំងអស់ណាអត់មានត្រឹមប្រទេសខ្លួនឯងទេប៉ុន្តែយើងរកតែប្រទេសខ្លួនឯងមិនបានហ្នឹងសប្តាហ៍ថ្ងៃរកតែប្រទេសខ្លួនឯងមិនបានហ្នឹងអ្នកដឹកនាំមួយហ្នឹងណាបើមិនបានមកអញអត់ធ្វើមួយសង្កេតដើម្បីឲ្យយើងសង្កេតពីចិត្តយើងបានដូចក្មួយនិយាយពីខាងដើមហ្នឹងណាថាមនុស្សយើងមានចិត្តជាប្រធានសកម្មភាពទាំងអស់ដែលជាកាយនេះវាធ្វើតាមចិត្តទេអញ្ចឹងបើក្មួយចង់ដឹងពីមនុស្សហ្នឹងក្មួយត្រូវចង់ដឹងចិត្តគេត្រូវចង់ដឹងចិត្តរបស់បុគ្គលហ្នឹងដើម្បីចង់ដឹងចិត្តរបស់បុគ្គលហ្នឹងត្រូវសង្កេតអំពីអាការៈខាងក្រៅទោះបីជាបុគ្គលហ្នឹងប្រកែបាត់បង់យ៉ាងណាក៏ដោយក៏បាំងមិនចិត្តដែរអាការៈខាងក្រៅប៉ុន្តែឥឡូវអ្នកដឹកនាំសប្តាហ៍ថ្ងៃគេថាបោកអាណាបានបោកអាណាដឹងទៅហើយតាមទិស្ដីម៉ាក់ស្យាវលីគាត់និយាយថាម៉េចទេកុំទៅខ្វល់នៅលើលោកនេះមិនខ្វះទេមនុស្សដែលកើតមកសម្រាប់ឲ្យគេបោកឲ្យតែយើងប្រកែបោកបានតែចុងបើបោកអានេះមិនបានទៅរកមួយកន្លែងទៀតបោកអាផ្សេងទៀតណែអ្នកនយោបាយខ្មែរចូលដល់ចំណុចត្រង់ហ្នឹងបានជាប្រជាពលរដ្ឋខ្មែរកំណត់អត្ថន័យនៃនយោបាយថានយោបាយគឺជាការបោកប្រាស់ហ្នឹងសូមអរគុណស្ដាប់ទៅម្ចាស់ថ្លៃបងរៀនរាល់ថ្ងៃម្ចាស់ថ្លៃថាជេស្ដាប់បានចំណេះចាំងខ្លួនឯងទេចេះលែងខ្ញុំគេបែរធ្វើម្ចាស់ខ្លួនស្ដាប់ទៅម្ចាស់ខ្មែរបងយូរឆ្នាំខែស្ដាប់តែមួយមានក្បាលមួយតែមិនលប់ទេស្ងួនស្ដាប់ទៅកាត់ខ្លួនស្ដាប់ខ្លួនកូនឆ្លាស្ដាប់ចោះកូនប្រុសកូនស្រីស្ដាប់យកអត្តន័យហូបចំនៃស្អាសម្រាប់ពួរក្បាលកូនកាត់វៃឆ្លាស្ដាប់កាយមីយាខ្លួនកូនពូជកូនស្ដាប់ទៅកូនអើយមានពឹសពលឡាយដងហើយបងប្អូនជួនខ្លាំងជួនតិចរំខានទួនស្រែកដាំដល់កូនមុនពុកលីអ្នកស្ដាប់ទៅម្ចាស់ខ្មែរពងយូរឆ្នាំខែស្ដាប់ប្រែមួយមានក្បាលមួយដែលមិនលប់ទេស្ងួនស្ដាប់ទៅកាត់ខ្លួនស្ដាប់ខ្លួនកូនឆ្លាស្ដាប់ចោះកូនប្រុសកូនស្រីស្ដាប់យកអត្ថន័យហូបចំនៃសម្រាប់ពួរក្បាលកូនកាត់វៃឆ្លាស្ដាប់កាយមីយាខ្លួនកូនពូជកូនស្ដាប់ចោះកូនប្រុសកូនស្រីស្ដាប់យកអត្តន័យ